អភិបាលខេត្តមន្តីមានជ័យប្រលះធ្ងន់ៗទៅលើអង្គភាពមួយចំនួនធ្វើការលុំលុំ LL มันបានល្អមានការយឺតយ៉ាវនិយាយឲ្យខ្លីទៅកន្តេធំបន្លំដេកគឺដេកលក់តែម្ដង នៅក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី22ខែសីហាកន្លងទៅលោកអ៊ំរឿត្រីអភិបាលខេត្តបន្ទាយមានជ័យបានណែនាំក៏ដូចជាស្ដីបន្ទោសទៅលើមន្ត្រីអង្គភាពមួយចំនួនបំពេញការងារស្នូលរបស់ខ្លួននៅលំមូល LL ពុំបានល្អមានការយឺតយ៉ាវមិនយកចិត្តទុកដាក់បើនិយាយឲ្យខ្លីទៅគឺគនតេអធំបន្លំដេកគឺដេកលក់តែម្ដងមានប្រសាសន៍ក្នុងកិច្ចប្រជុំនេះលោក អមរេត្រីបានលើកឡើងថាក្រៅពីមានព្រៀងធ្លាក់ជាបន្តបន្ទាប់ក្នុងខេត្តបន្ទាយមានជ័យយើងសង្កេតឃើញមានដំបានមួយចំនួនកំពុងរងផលប៉ះពាល់ដោយជំនុនទឹកភ្លៀងຖືឲ្យដំណាំស្រូវរបស់បងប្អូនប្រជាកសិករយើងមួយចំនួនកំពុងប្រឈមក្នុងការលេចលង់ដូចនេះតម្រូវឲ្យអាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធទាំងបីប្រភេទចូលរួមសហការជួយជូនកាត់ប្រមូលផលស្រូវប្រជាពលរដ្ឋដែលជាកតាបកិច្ចរបស់យើង ទាំងអស់គ្នាត្រូវធ្វើនឹងជួយសងគ្រោះលោកអភិបាលខេត្តបន្តតាតាមស្ថានភាពទឹកចំនួននៅខេត្តមន្តីមែនចៃនេះពេលបច្ចុប្បន្ននេះនៅមិនទាន់មានភៀបធ្ងន់ធ្ងរនៅឡើយតែអ្វីសំខាន់គឺយើងដែលជាអាជ្ញាធរកងកម្លាំងប្រដាប់អาวុធទាំងអស់គឺត្រូវត្រៀមបំរុងនៅកម្លាំងសំភារៈនិងមធ្យោបាយពេលទឹកចំនួនដើម្បីជួយចោះជូតស្រូវប្រជាពលរដ្ឋពេលទឹកចំនួនលិចលង់អាជ្ញាធរមូលដ្ឋានសហការជាមួយមន្តីធនធានទឹកធ្វើការបើកមុខទឹក និងមន្ត្រីសុខាភិបាលខេត្តត្រៀមបង្ការបញ្ហាផ្សេងផ្សេងដូចជាថ្នាំបង្ការពេលប្រជាពលរដ្ឋមករោគទីទួលសុខភាពមន្ត្រីសុខាភិបាលនិងមន្ត្រីអប់រំយុវជននិងកីឡាបន្តជំរុញការចាក់វ៉ាក់សាំង COVID-19 ដល់សសានុសិស្សឲ្យបានគ្រប់ដុសព្រោះជាជំងឺឆ្លង COVID-19 នៅមិនទាន់ផុតរលត់ឆ្ងាយពីយើងនៅឡើយចុងក្រោយលោកអភិបាលខេត្តអមរេត្រីក៏បានសង្កត់ធ្ងន់ទៅលើមន្ត្រីអង្គភាពមួយចំនួនបំពេញការងារស្នូលរបស់ខ្លួននៅលំលំអែលអែលបំបានល្អមានការយឺតយ៉ាវមិនយកចិត្តទុកដាក់បាននិយាយឲ្យខ្លេីទៅគឺគុនទេធំបន្លំដេកគឺដេកលក់តែម្ដងក្នុងកិច្ចប្រជុំនេះផងដែរលោករតដាស៊ីណងអភិបាលស្រុកមង្គលបុរីបានលើកឡើងផងដែរថាបញ្ហាដំណ ্লাই ស្រូវបងើនៅរដូវ របស់ប្រជាកសិករនៅស្រុកមង្គលបូរីពីដើមខែនៃការប្រមូលផលឃើញថាតំឡៃស្រូវបានថ្លៃគួរសមអាចទូទាត់ថ្លៃជីថ្លៃប្រេងជួររបស់ដែលអាចមានទលយាភិបនឹងគ្នាទទូលយកបានតែបច្ចុប្បន្ននេះតំឡៃស្រូវមានការថយចុះព្រោះថាការដេញលក់គឺសម្រាប់ទៅលើមាត់ឈ្មោះអ្នកតេញឈ្មោះអ្នកឲ្យតំឡៃប៉ុណ្ណោះសូមរំលឹកថាកិច្ចប្រជុំគណៈបញ្ជាការអង្គភាពរដ្ឋបាលខេត្តមានរបៀបវិរៈមួយចំនួនចូលរួមមានការ ងាយត្រៀមបង្ការគ្រោះទឹកចំនួនការងារជួយសង្គ្រោះស្រើបងប្អូនប្រជាពលរដ្ឋវឌ្ឍនភាពការគ្រប់គ្រងដីតំបន់3នៃតំបន់បឹងទន្លេសាបនិងការវាស់វែងដីជួនប្រជាពលរដ្ឋអាស្រ័យផលការដោះស្រាយដំណោះដីធ្លីនិងការកាត់ជ្រឿដីមិនមែនក្រំតែជីលំនើឋានដល់កក់ក្ដៅប៉ុណ្ណោះទេតែជីវទីកន្លែងនេះអាចសម្រាប់លំហែរំសាយរលទុកកង្វល់អារម្មណ៍ស្មុកស្មាន បន្ទាប់ពីការលើយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍